បាទលោកស្រីបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមការងារ website video learning បាទនឹងចែករំលែកចំណេះដឹងជូនបងប្អូនពាក់ព័ន្ធនឹងបាទសារៈសំខាន់ហើយនឹងរបៀបបង្កើតនៅ chart of account ដែលយើងឲ្យឈ្មោះថាប្លង់គណនីបាទគេហទំព័រ video learning គឺមានចែករំលែកចំណេះដឹងច្រើននោះអ្នកអាចចូលទៅកាន់ website videolearning.com បានអញ្ចឹងពាក់ព័ន្ធនឹង chart account តើវាមានសារៈសំខាន់យ៉ាងម៉េចបាទ chart account គឺជារឿងដែលសំខាន់បាទសម្រាប់លោកអ្នកដែលជា accounting manager ឬក៏លោកអ្នកជា accountant បាទដែលយើងត្រូវដឹងថា chart account គឺជាផ្លូវមួយដែលធ្វើឲ្យក្រុមហ៊ុនយើងបាទគណនេយ្យករនៃក្រុមហ៊ុនយើងគឺដើរតាមផ្លូវហ្នឹងក្នុងការអនុវត្តគឺក្រុមហ៊ុនមិនអាចគ្មាន chart account ទេបាទ chart account គឺជារឿងដំបូងគេមុនគេដែលក្នុងនាមដែលជាគណនេយ្យករហ្នឹងគឺត្រូវតែបង្កើតវាប្រសិនបើកាលណាយើងមិនបានបង្កើតវាទេគឺយើងមិនអាច record បានទេកត់ត្រា journal entry បានទេមិនដឹងតែ record ចូល account មួយណាបាទយើងដឹងថានៅក្នុង account type របស់យើងបាទប្រភេទគណនេយ្យរបស់យើងគឺមាន account សំខាន់5ទី1គឺជា asset បាទ drop បាទទី2គឺ liability បំណុលបាទទី3គឺ equity បាទដើមទុនបាទទី4គឺ revenue ចំណូលបាទទី5គឺជា expense គឺជាចំណាយប៉ុន្តែបញ្ហាចោតត្រង់ថា asset គឺមានច្រើនប្រភេទទៀតបាទដូចជាaccount receivable ក៏ជា asset inventory ក៏ជា asset បាទ prepayment ក៏ជា asset បាទ property plant equipment ក៏ជា asset បាទ investment property ក៏ជា asset អញ្ចឹងវាមាន asset ច្រើនបាទអញ្ចឹងតើ asset នីមួយៗនេះគឺយើងមានលេខបាទមានលេខគណនីប្រមាណដែលយើងឲ្យឈ្មោះថា account number ហ្នឹងលេខគណនីប្រមាណហើយនៅក្នុង asset នីមួយៗវាមានមេមានកោយវាបាទវាមានហៅថា main account និង sub account វាបាទគណនីមេនិងគណនីបន្ទាប់ហ្នឹងទៅតើយើងដាក់លេខវាម៉េចហើយយើងដាក់អាមួយណាលើអាមួយណាក្រោមទៅបាទអាហ្នឹងគឺករណីទី1បាទទី2តើ chart of account ហ្នឹងគឺបាទមាន standard អត់ចម្លើយគឺមានន័យថាអត់មាន standard ជាអន្តរជាតិទេបាទគ្មាន standard អន្តរជាតិទេមានន័យថា standard គឺសម្រាប់ក្រុមហ៊ុនយើងនីមួយហើយក៏គ្មានជា standard លក្ខណៈជាប្រទេសដែរបាទគឺ standard សម្រាប់ក្រុមហ៊ុនយើងនីមួយខ្ញុំលើកឧទាហរណ៍មួយដើម្បីឲ្យលោកអ្នកបាទយល់កុំតន់ជឿខ្ញុំឧទាហរណ៍ករណីក្រុមហ៊ុនសេវាកម្មបាទក្រុមហ៊ុនសេវាកម្មគឺមានច្រើនណាស់ក្រុមហ៊ុនសេវាកម្មផ្នែកធនាគារក៏សេវាកម្មក្រុមហ៊ុនដឹកជញ្ជូនក៏សេវាកម្មក្រុមហ៊ុន consulting ក៏សេវាកម្មបាទក្រុមហ៊ុនផ្នែកប្រកាសពន្ធឬក៏ក្រុមហ៊ុនសេវាកម្មដឹកជញ្ជូនផ្សេងក៏ជាសេវាកម្មដែរក្រុមហ៊ុនលក់ទំនិញក៏មានច្រើនប្រភេទដែរបាទក្រុមហ៊ុនផលិតកម្មក៏មានច្រើនប្រភេទដែរខ្លះគាត់ផលិតទាក់ទងទៅលើភេសជ្ជៈខ្លះទាក់ទងទៅលើម្ហូបអាហារកំប៉ុងឧទាហរណ៍អញ្ចឹងក្រុមហ៊ុនផលិតកម្មក៏មានច្រើនដែរលោកអ្នកមិនអាចយកក្រុមហ៊ុនដឹកជញ្ជូនបាទសេវាកម្មដឹកជញ្ជូនហ្នឹងប្លង់ករណីហ្នឹងទៅដាក់ចូលនៅក្នុងវិស័យធនាគារបានទេបាទទោះបីជាសេវាកម្មនេះដែរកន្លែងហ្នឹងដែលបានន័យថាវាមិនអាចស្តង់ដារទៅមួយបានទេវាអាស្រ័យតាមប្រភេទក្រុមហ៊ុននីមួយទោះបីជាវាសេវាកម្មគ្នាក៏ដោយក៏មិនអាចដូចគ្នាបានដែរបាទប៉ុន្តែក្នុងក្រុមហ៊ុនរបស់យើងគឺត្រូវតែស្តង់ដារសម្រាប់របស់យើងមានន័យវាម៉េចបាទមានន័យវាម៉េចមានថាយើងត្រូវកំណត់ច្បាស់ថាកូដប្រមាណ account number ប្រមាណឧទាហរណ៍ករណីលោកអ្នកកំណត់ថា asset ក្បាល1អញ្ចឹងឲ្យតែ asset ទាំងអស់ចាប់ដើមក្បាល1បាទក្បាល1ហ្នឹងអាចលេខ100ក៏បានលេខ1000ក៏បានលេខ10000ក៏បានដែរឲ្យតែក្បាល1នេះគឺសម្រាប់ក្រុមហ៊ុនយើងតែម្ដងបើក្រុមហ៊ុនគេអាចក្បាលប្រមាណអាហ្នឹងរឿងគេតែបាទយើងថាកំណត់បំណុល liability មកដល់ក្បាល2អញ្ចឹងលោកអ្នកអាចដាក់ក្បាល200ក៏បានក្បាល2000ក៏បានក្បាលចំនួន20000ក៏បានដែរឲ្យតែក្បាល2អញ្ចឹងឲ្យតែក្បាល2យើងនឹងថាហ្នឹងគឺជាបំណុលបាទតែតងទៅលើ equity វិញចាប់ដើមដោយក្បាល3បាទអាចក្បាល300ក៏បានបាទ3000ក៏បានឬ30000ក៏បានឲ្យចាប់ដើមពីក្បាល3អញ្ចឹងយើងដឹងច្បាស់ថាយើង record ចូលផ្លូវណាហើយចំណូលវិញឧទាហរណ៍ករណីលោកអ្នកកំណត់ថាក្បាល4ចុះ400ក៏បាន4000ក៏បាន40000ក៏បានដែរឲ្យតែជាក្បាល4យើងចាត់ទុកថាវាជាចំណូល
ទោះបីជាចំណូលយើងមកពីការសេវាកម្មចំណូលយើងពីហៅថាផ្ដល់សេវាកម្មប្រភេទ A សេវាកម្មប្រភេទ B សេវាកម្មប្រភេទ C ក៏ដោយតែមិនគឺឲ្យនៅក្នុងក្បាល4បាទទៅខ្ញុំឧទាហរណ៍ដើម្បីលោកអ្នកអាចយល់មួយចំនួនទៅតង5វិញបាទឧទាហរណ៍ករណីក្បាល5នេះគឺដល់លើចំណាយ operating expense បាទ operating expense អញ្ចឹងក្បាល5វាអាច500 5000ឬក៏50000ទៅវាអាចចំណាយ admin ឬក៏ចំណាយ marketing expense អញ្ចឹងពួកនឹងក្បាល5ទៅក្បាល6ខ្ញុំឧទាហរណ៍ករណីប្រភេទ core console ថ្លៃដើមតំណែងដែលបានលក់ចេញបាទយើងសន្មតថាយើងចង់បំបែកចេញពីក្បាល5ហ្នឹងដាក់ក្បាល6គឺមានអាច600ក៏បានបាទ6000ក៏បាន60000ក៏បានដែរឲ្យតែក្បាល6អញ្ចឹងលោកអ្នកលក់តំណែង3ប្រភេទអាចថា core console តំណែង A core console តំណែង B customer core console តំណែង C ទៅប៉ុន្តែបាទប៉ុន្តែតកតងទៅលើលេខគណនីវា account number ហ្នឹង account code ហ្នឹងគឺត្រូវតែក្បាល6មិនអាចអនុក្បាល6អនុក្បាល5អនុក្បាល3ប៉ុន្តែជាប្រភេទ core console អាហ្នឹងគេអត់មានថាអត់មាន standard ទេយើង standard សម្រាប់ផ្ទៃក្នុងរបស់យើងឲ្យមានលេខកូដច្បាស់លាស់តើយើងទៅផ្លូវណាមានន័យថាយើងត្រូវបង្កើតឈ្មោះគណនីសម្រាប់ការគ្រប់គ្រងរបស់យើងបាទទៅផ្លូវណាខ្ញុំនិយាយឡើយនេះគឺមិនមែនបានលោកអ្នកបំពេញស្តង់ដារគណនីអត់បានទេបាទណាបំពេញស្តង់ដារគណនីគឺខុសហើយអាមួយលេខ chat account ផ្សេងអាមួយស្តង់ដារគណនីផ្សេងពីហ្នឹងបាទខ្ញុំឧទាហរណ៍ករណីវាជាប្រភេទចំណាយលោកអ្នកទទួលស្គាល់វាជា asset អាហ្នឹងខុសស្តង់ដារគណនីហើយអាហ្នឹងគឺអត់មានពាក់ព័ន្ធហ្នឹងទេ chat account គឺផ្លូវផ្សេងយើងធ្វើមានលេខកូដច្បាស់លាស់បាទមានឈ្មោះ account ច្បាស់លាស់បាទអាណានៅលើអាណានៅក្រោមគឺអាហ្នឹងគឺផ្ទៃក្នុងរបស់យើងប៉ុន្តែអ្វីដែលយើងបង្កើតហ្នឹងគឺត្រូវតែគោរពតាមស្តង់ដារគណនីកាលណាបើវាជា asset នៅ asset បើកាលណាវាជាបំណុលនៅបំណុលកាលណាវាជា equity គឺទទួលស្គាល់វាជា equity បើកាលណាវាជាចំណូលយើងត្រូវរៀបចំវាជាចំណូលបាទបើកាលណាវាជា expense ត្រូវរៀបចំវាជា expense អាហ្នឹងគឺតាមស្តង់ដារគណនីបាទស្តង់ដារគណនីគឺជាស្តង់ដាររួមដែលយើងត្រូវប្រើប្រាស់រួមគ្នាអត់អាចប្រឆាំងបានទេណាបាទប៉ុន្តែ chart account ហ្នឹងគឺផ្ទៃក្នុងក្រុមហ៊ុនយើងបាទបើសិនមួយថ្ងៃក្រោយគេកំណត់រួមអាហ្នឹងគឺអាចថាមានថាគេកំណត់ថាកូដក្បាល1អាសិតទាំងអស់គ្នាតោះអត់បញ្ហាចោតបាទយើងដាក់ក្បាល1សិតទាំងអស់គ្នាទៅប៉ុន្តែអាលម្អិតមួយអាហ្នឹងគឺតាមផ្ទៃក្នុងយើងតទៀតទៅបាទឥឡូវខ្ញុំលើកករណីពាក់ព័ន្ធនឹងបាទឥឡូវខ្ញុំលើកជាឧទាហរណ៍មួយដើម្បីឲ្យបងប្អូនអាចយល់បានឥឡូវខ្ញុំឧទាហរណ៍ករណីចំណូលចុះបាទ review របស់យើងឬក៏ income របស់យើងបាទនេះខ្ញុំប្រើពាក្យថា review ទៅអញ្ចឹងនៅក្នុងចំណូលរបស់យើងនេះគឺយើងសន្មតថាយើងចាប់ដើមដោយក្បាល4បាទដោយក្បាល4 start for បាទចាប់ដើមក្បាល4យើងបាននិយាយថាផ្ទៃក្នុងរបស់យើងកំណត់ថាសន្មតថាសិតក្បាល1បាទបំណុលក្បាល2 equity ក្បាល3ហើយ revenue របស់យើងគឺក្បាល4ណាបាទ4គឺ400ក៏បាន4000ក៏បាន40000ក៏បានដែរប៉ុន្តែបើយើងដាក់4000អាហ្នឹងគឺវានៅក្នុងកម្មវិធី QuickBooks របស់យើងបាទឬក្នុងប្រព័ន្ធគណនេយ្យរបស់យើងជួនកាលវាអត់ឲ្យទេវាវែងពេកណាអញ្ចឹងយើងកំណត់ថាក្បាល4ចុះបាទអញ្ចឹងអានេះគឺ400បាទ revenue អានេះគឺ total នេះឲ្យឈ្មោះថា main account បាទក្នុងភាសាគណនេយ្យឲ្យឈ្មោះថា main account បាទអានេះគណនេយ្យមេវាប៉ុន្តែនៅក្នុងចំណូលរបស់យើងនេះគឺមានចំណូលច្រើនប្រភេទបាទចំណូលទៅសេវាកម្ម A សេវាកម្ម A អាចនិយាយថាជា consulting ទៅបាទសេវាកម្ម B អាចដូចជា research ហ្នឹងទៅហ្នឹងអាស្រ័យតាមប្រភេទសេវាកម្មយើងមួយទៅនេះអាចបំបែកអញ្ចឹងដើម្បីយើងស្រួល control បាទប៉ុន្តែយើងដាក់ប្រភេទសេវាកម្មណាដែលជាសេវាកម្ម main business របស់យើងវាមិនអាចសេវាកម្មយើងមាន10មុខដាក់10ប្រភេទទេបាទណាវាច្រើនពេកអញ្ចឹងយើងដាក់អាណាដែលមេរបស់យើងអាក្រៅពីហ្នឹងទៀតយើង order review ទៅបាទព្រោះលោកអ្នកលក់តំណែងដាក់តំណែង A តំណែង B C ទៅបាទណាអញ្ចឹងចំណូលជាសេវាកម្មប្រភេទពីសេវាកម្ម A បាទអញ្ចឹងនេះគឺ400គឺនេះ0នេះចាប់ដើមពី0នេះ400បាទនេះគឺ400តាមមកលេខ100បាទនេះឃើញទេចាប់ដើមពី00ទាំងអស់បាទសេវាកម្ម B វិញគឺ400 200ទៅបាទសេវាកម្មorder review របស់យើងបាទនេះគឺ400អានេះ300ទៅនេះ discount បាទដូចជា set discount យើងអញ្ចឹងណាអញ្ចឹង400គឺ400ទៅលោកអ្នកឃើញថាក្បាលចេញចាប់ដើមពី4រហូតអានេះ4អីអានេះ4បាទនេះ4ដែរអានេះ4ដែរអានេះ4ដែរយើងឃើញទាំងអស់គ្នាអញ្ចឹងគ្រប់យ៉ាងគឺមានន័យថាចាប់ដើមពីក្បាល4បាទมันអាច
ម្ដងក្បាល3ម្ដងក្បាល5ម្ដងក្បាល1ទៅវាច្រឡំគ្នាយើងអត់អាចប្របាក់ control បានអញ្ចឹងនៅពេលដែលគេស្នើសុំលុយបើយើងពាក់ព័ន្ធនឹងចំណាយឬក៏យើងចេញមកចំណូលយើងដឹងច្បាស់ថាហ្នឹងគឺប្រភេទចំណូល account ហ្នឹងពីព្រោះថានៅក្នុងក្រុមហ៊ុនមួយគឺអាចតែមានឈ្មោះកណីផ្សេងគ្នាជួនកាលគាត់ប្របាក់នឹងកំណត់ថាហ្នឹងសំដៅលើគេប៉ុន្តែបើដឹងតែក្បាល4មកហ្នឹងចំណូលអត់ទេចេញមកក្បាល5ហ្នឹងចំណាយហ្នឹងយើងស្រួល control តែម្ដងបាទហើយបើសិនបើលោកអ្នកមាន account ចង់បង្កើត sub ទៀតក៏បានដែរនេះ sub account ណាបាទបើសិនបើយើងចង់បង្កើត sub account បន្ទាប់ពីសេវាកម្ម A ទៀតហ្នឹងក៏បានដែរនេះចូល400 101ទៅ400 102ទៅ400 103ទៅបាទបង្ហាញថាទាំងអស់នៅក្រោមសេវាកម្ម A ទៅបាទបើសិនបើកាត់ឲ្យលោកអ្នកចង់បានសោះបាទចង់ get សោះហ្នឹងគឺ link below ហ្នឹងបាទ link ខាងក្រោមហ្នឹងយើង link ខាងក្រោមគឺបងប្អូនទទួលបានសោះនេះបាទណាបាទនេះជាការចែករំលែកសម្រាប់បាទលោកអ្នកដែលជា accounting manager បាទឬលោកអ្នកជា accountant បាទជំនួសពលលោកអ្នកដែលតាមដានវីដេអូចាប់ដើមពីដំបូងដល់បញ្ចប់បាទសំណាងល្អបាទ